លោកប្រាសានខារ៉ាចកចេញពីទីក្រុងដេលីទៅទីក្រុងហ្គัวកាលពី5ឆ្នាំមុនដោយសារតែខ្ចូលក្ក្វក់នៅក្នុងទីក្រុងធ្វើឱ្យកូនស្រីអាយុ3ឆ្នាំរបស់លោកឈឺ។ The daughter couldn't breathe នៅតំបន់កបែររ៉ាត់ធេនីដេលីកូនស្រីរបស់យើងមិនអាចដកដង្ហើមបាននាងត្រូវការម៉ាស៊ីនអុកស៊ីហ្សែនរាល់យប់យើងគ្មានជំនួយទេ។ ដំបាន NCR សំដៅទៅដល់ទីក្រុង Delhi និងដំបានជុំវិញលោកខារ៉ាស្ថិតក្នុងចំណោមមនុស្សមួយចំនួនតូចប៉ុន្តែចរានទៅចរានទៅដែលបោះបង់ជីវិតទីក្រុងខណៈកិច្ចខិតខំប្រឹងប្រែងរយៈពេល2ទសវត្សมันអាចសម្អាតផ្សែងអពុលដែលមានរៀងរាល់រដូវរងាមនុស្សភាគច្រើនទៅទីក្រុង Goa ដែលជាគោលដៅវិស្មកម្មដ៏ពេញនិយមដែលបានស្រូបទៀងជន់ចំណាក់ស្រុកដោយសារការបំពុលពីទីក្រុង Delhi សម្រាប់លោកសាលីល파 ਵਾ នឹងព្យរជីរបស់លោកមូលហេតនៃការផ្លាស់ទីកាលពី2ឆ្នាំមុនគឺដោយសារកូនស្រីរបស់លោកក្អកមិនឈប់នាងត្រូវការបំពងហឺតនិងម៉ាស៊ីនអុកស៊ីហ្សែននេះហើយជាពេលដែលខ្ញុំដឹងថាវាជាបញ្ហាខ្យល់យើងមកវិសមាកាលនៅទីនេះពី3សប្តាហ៍ហើយនាងក៏បាត់ក្អកនោះហើយជាពេលដែលយើងសម្រេចចិត្តថាយើងទៅចាក់ចិញ្ចែងពីទីក្រុងដេលី ការបំពុលនៅទីក្រុងដេលីបង្កឡើងពីការលាយឡំពីធូលីសំណង់ការបំភាយពីរថយន្តនិងការដុតសំណល់ដំណាំវិជ្ជបណ្ឌិតថារាល់រដូវរងាមានអ្នកជំងឺជាបន្តបន្ទាប់ដែលរងផលប៉ះពាល់ពីគុណភាពខ្យល់ is a major health issue because obviously វាជាបញ្ហាសុខភាពដ៏ធំមួយពីព្រោះឥឡូវនេះរយៈពេលនៃការបំពុលកាន់តែយូរនៅក្នុងទីក្រុងនេះហើយការស្ថិតក្នុងការបំពុលយូរបានប៉ះពាល់ដល់សុខភាពរបស់មនុស្សគ្រប់គ្នា ស <Sess> ម្រាប់អ្នកដែលកិច្ចពិខលបំពួលនៅក្នុងទីក្រុងដេលីការចែកចែងពីទីក្រុងដែលធ្លាប់រស់នៅມັນងាយស្រួលទេបញ្ហាប្រឈមធំបំផុតគឺការសម្របខ្លួននឹងកលលែងថ្មីមួយដែលមិនដឹងថាត្រូវចាប់ផ្ដើមជីវិតថ្មីពីចំណុចណាដោយចាប់ផ្ដើមជីវិតយើងពីតេវាពិតជាពិបាកនឹងចែកចែងពីមិត្តភ័ក្តិប៉ុន្តែសំនាងដែរគ្រួសារយើងភាកច្រើនបានផ្លាស់ទីជាមួយយើងវាជាការសម្របនឹងសង្គមនិងវប្បធម៌របស់ជាតិទីក្រុងកូអាផ្លៃពីទីក្រុងយើងបន្តិច ប៉ុន្តែលោកខារ៉ាថាជីវិតមិនសូវមកមានញឹកអាចជារឿងគួរឲ្យតាក់ទាញចរាចរមិនអក្រក់ទេទីនេះមានពណ៌បៃតងនិងទីវាលច្រើនឲ្យបើនិយាយត្រង់ទៅសំមាត់ធ្វើឲ្យមនុស្សរីករាយចំនួនអ្នកចាក់ចេញពីទីក្រុងដេលីបានកើនឡើងចាប់តាំងពីមានការរឹតបន្តឹងជំងឺ COVID-19 ដែលផ្ដាល់ភាពបាត់បែនក្នុងការធ្វើការងារពីទីតាំងផ្សេងផ្សេងគ្នានៅពេលខ្ញុំផាសទៅទីក្រុងហ្គូអាខ្ញុំបានស្គាល់អ្នកណាទេឥឡូវនេះក្នុងរយៈពេល2ឆ្នាំខ្ញុំស្គាល់មនុស្សប្រហែល20នាក់ ដែលបានផ្លាស់មកទីនេះក្នុងហេតុផលដូចគ្នាជំងឺ COVID បានមករៀនយើងថាវាមិនមែនជាបញ្ហាទីក្រុងទេវាជាការងារដែលអ្នកធ្វើការចាក់ចែងពីទីក្រុងដេលីជាជំរើសសម្រាប់មនុស្សមួយចំនួនប៉ុណ្ណោះប៉ុន្តែនិន្នាការនេះបង្ហាញថាការសម្អាតទីក្រុងធំធំរបស់ឥណ្ឌានឹងក្លាយជាបញ្ហាប្រឈមដល់ធនបំផុតរបស់ប្រទេសនេះខណៈដែលរដ្ឋាភិបាលបានកំណត់គោលដៅប្រកបដោយមហិច្ឆតាក្នុងការក្លាយជាប្រទេសអភិវឌ្ឍនៅឆ្នាំ2047ពីបេរ៉េញូវយ៉កខ្ញុំទុំមលី VO A